សូមអរគុណច្រើនមន្ទីរពេទ្យកម្មាអង្គរដែលបានផ្ដល់កិត្តិយសតែពិតសម្រាប់ខ្ញុំរាប់ថាជាការផ្ដល់កិត្តិយសដែលអនុញ្ញាតឲ្យខ្ញុំអាចចូលរួមធ្វើបុណ្យបន្តិចបន្តួចជាមួយនឹងការងារដ៏មហិមារបស់មន្ទីរពេទ្យដែលមានស្រាប់ក៏ដូចជាពិសេសតែម្ដងនោះគឺអនុញ្ញាតឲ្យពួកយើងប្រជាពលរដ្ឋខ្មែរគ្រប់រូបអាចចូលរួមចំណែកជាសសរអ្នកតិចជួយទប់គ្នាដើម្បីឲ្យមន្ទីរពេទ្យនៅតែអាចដំណើរការបានជាពិសេសដើម្បីជួយកុមារឲ្យគាត់ព្យាបាលបានសម្រេចពីជំងឺមហារីកពីព្រោះបើសិនជាអត់មានមន្ទីរពេទ្យកម្មាអង្គរទេខ្ញុំជឿថាមនុស្សច្រើនមែនទែនដែលលំបាកហើយថ្ងៃណាមួយអ្នកដែលលំបាកហ្នឹងអាចជាកូនយើងដូច្នេះយើងត្រូវថែរក្សាមន្ទីរពេទ្យនេះឲ្យគង់វង្សដូច្នេះសូមបងប្អូនទាំងអស់គ្នាជួយបរិច្ចាគឲ្យបានតាមលទ្ធភាពរៀងខ្លួនតិចឬច្រើនគឺថាជាការស្ម័គ្រចិត្តហើយជាពិសេសគឺសូមជួយចែករំលែកជួយបំពងសម្លេងធ្វើឲ្យវីដេអូរបស់ពួកយើងសកម្មភាពរបស់ពួកយើងបានលឺឲ្យបានកាន់តែខ្លាំងទៅការចូលរួមរបស់អ្នកទាំងអស់គ្នាដែលគ្រាន់តែជួយ share ជួយ comment ឬក៏ជួយទៅសរសើរនៅក្នុង page របស់មន្ទីរពេទ្យទាំងអស់នោះគឺជាកម្លាំងចិត្តរបស់គ្រូពេទ្យដែលគាត់ធ្វើការហត់ណាស់ខ្ញុំមិនដឹងថាគាត់ត្រូវសម្រួលផ្លូវចិត្តផ្លូវកាយគាត់មិនអីព្រោះខ្ញុំគ្រាន់តែទៅមកផ្លែតហ្នឹងខ្ញុំឡើងអារម្មណ៍វល់ឡើងចង់មួយអាទិត្យចុះគាត់ព្យាបាលរាល់ថ្ងៃមើលថែទាំអ្នកជំងឺផ្ទាល់ដៃទៀតអញ្ចឹងខ្ញុំសូមអរគុណមែនទែនដល់គណៈគ្រប់គ្រងទៅដល់លោកគ្រូពេទ្យនិងបុគ្គលិកគ្រប់ជាន់ថ្នាក់ទាំងអស់ដែលបានចូលរួមជួយផ្ដល់ជីវិតកុមារកម្ពុជាយើងទាំងអស់គ្នាអរគុណ